ជំរាបសួរហើយក៏សួស្តីបងប្អូនអរគ្នាថ្ងៃនេះនាំអារម្មណ៍មកបងប្អូនអរគ្នាមកនេះមកមូអាស្បៃថលេណាតែមេឃមិនបណៃទេភ្លៀងដល់កខ្ញុំថ្ងៃហ្នឹងភ្លៀងមួយថ្ងៃពេញហ្មងព្រលឹមឡើងចុះពីលើឡានមកតកែហុចអាយភ្លៀងមកម្នាក់មួយចាប់ផ្ដើមមករៀបចំនេះលើកអាតុកអីហ្នឹងមកដាក់មកមូស្បៃមូអីចឹងណានេះ ឃើញការងារស្រាលស្រាលជាងនេះតែមិនលេងសើចទេមួយថ្ងៃពេញមិនហើយហើយម្នាក់កាន់ ថតលេងដែរមួយថ្ងៃ ប្រាក់ហ្នឹង ពី មិន 3ពី3ពី កុំច្រឡំមកជនជាតិគេអីមិនមែនទេខ្មែរទេតែដូចជនបរទេសហ្នឹងខ្មៅឡើងនេះទេ គេមកការ៉េគេសតែម្នាក់គាត់មិនមែនទេមកខ្មៅហើយមេឃភ្លៀងមួយថ្ងៃពេញហ្នឹងចាប់ដើមដីដីនេះឲ្យតាភ្លៀងកន្លែងខ្លះចូលទៅត្រឹមជង្គង់អីគាត់ថាវាងាយស្រួលក្នុងការបង្ហូរអាទឹកចេញចូលបងប្អូនហើយអានេះខ្ញុំមូហើយមកកន្លែងអីចាប់ផ្ដើមចេញដំណើរទៅមកកន្លែងទៀតហើយមកកន្លែងចុងក្រោយតាមដងផ្លូវមានតែតកែគេចាស់ផ្ទះហ្នឹងគេដាំល្ងដាំបន្លែដាំអីចឹងទៅគ្រាប់ដាំគ្រប់សពគ្រឿងម្ហូបតែនោះដើមប៉មមើលទៅឃើញលំលំអានេះរសក់តកែខ្ញុំធ្វើដែរថ្ងៃហ្នឹងតែការនេះហ្នឹងគឺមូតែស្បៃហ្នឹងមួយថ្ងៃពេញចង់ឡើងខ្យល់អានេះភ្លៀងប្រហែលថ្ងៃទឹកហូរដល់ទឹកមកហូរជាងតិចជាងថ្ងៃមុនទេថ្ងៃមុនភ្លៀងខ្លាំងដែរលេងមួយអាទិត្យជាប់គ្នាបងប្អូនអាហ្នឹងមើលតែទឹកតែនេះបើកត្រាក់ទៅហើយពួកខ្ញុំខ្ញុំជិះឡានបែកមួយតកែតែខាងនោះគាត់បើកត្រាក់ទៅហើយឆ្លងផ្លូវឆ្លងអីមើលទៅផ្លូវតែកលិចកលុកខ្លះដែរវាមិនមែនថាល្អទាំងអស់ទេគ្រាន់តែការជួសជុលវាលឿនជាងយើងវាមិនខុសទេដោយសារប្រទេសគេអ្នកមានហើយយើងប្រទេសនៅកំពុងអភិវឌ្ឍឡើយនឹងការជួសជុលដោយយឺតយ៉ាវជាងស្រុកគេអ្នកមានដែរនេះស្រូវស្រូវមិនដឹងស្មៅគោមិនដឹងខ្ញុំមើលទៅដូចច្រឡំដែរខាងនេះវិញគឺស្ដែកសៀងបងប្អូនអើយមើលទៅវាខៀវល្ងិតដែរខ្ញុំធ្លាប់បង្ហាញរូបស្ដែកសៀងនៅស្រុកយើងឲ្យតកែតកែនៅប្រទេសគាត់មើលដែរប៉ុន្តែចម្លើយទៅគាត់ឆ្លើយមកវិញគាត់ថាបើអ្នកឯងដាំច្រើនរបៀបហ្នឹងច្បាស់ណាស់នឹងចាល់ហើយទីផ្សារអានេះខ្ញុំនិយាយតាមពួកគាត់ទេប៉ុន្តែជាក់ស្ដែងមែនមើលទៅពួកគាត់ដាំបន្តិចចឹងឯងមួយស្រែពីរស្រែបីស្រែអីអស់អាដាំតិចអញ្ចឹងម្នាក់តិចម្នាក់តិចទៅលក់ដូចវាអត់មានចោលទីផ្សារទេដូចទៅសក់ដូចអីចឹងអញ្ចឹងខ្ញុំទៅចិត្តដល់ហើយកន្លែងការងារខ្ញុំទៅខាងមុខនោះតបពីមកឲ្យឆ្ងាយដែរឥឡូវមកដល់វាលស្រែដល់ខៀវនេះហើយហើយនៅខាងក្រោយវាលស្រែហ្នឹងគឺដីប្រទីទាហានបងប្អូនប្រទីទាហានហ្នឹងគេបោះបង់ចោលហើយគេរើទៅកន្លែងមួយទៀតផ្លូវផ្លូវផ្លូវកស៊ូអាស្ហ្វាល់ concrete ចឹងនៅស្រុកហ្នឹងគេអត់ប្រើអា DPST ដូចស្រុកយើងទេអាផ្លូវកស៊ូពីរជាន់ហ្នឹងគេប្រើផ្លូវបេតុងនិងផ្លូវអាស្ហ្វាល់ហ្នឹងឯងផ្លូវបេតុងកស៊ូហើយយើងមាននៅប្រើ DBST ឡើងទេយើងនៅកំពុងអភិវឌ្ឍឡើយអានេះប្រទេសទាហានដែលគេបោះបង់ចោលណាឃើញទំនប់ធំធំអាហ្នឹងនេះបងប្អូនកន្លែងគេចតអារថក្រោះរថអីតែពេលឥឡូវគេលើកទៅអស់ហើយអាហ្នឹង4 10ឆ្នាំទេខ្លាយជាចំការរបស់តកែតកែនៅម្ដងនឹងដែរអញ្ចឹងខ្ញុំបានមកដល់កន្លែងការងារខ្ញុំហើយអត្រាចូលទៅហើយខ្ញុំបន្ទាប់ពីចូលទៅហ្នឹងសល់មួយស្រែហ្នឹងទៀតហ្នឹងតកែគាត់ធ្វើអត់ទាន់ដែរណាការងារចការនៅខាងក្រោយខាងក្រោយអាត្រាក់ដែលខ្ញុំកំពុងឲ្យឈរហ្នឹងនៅសល់ប្រហែលកន្លែងទេព្រោះគាត់ធ្វើអត់ទាន់អាហ្នឹងកូនចៅគាត់ជាង10នាក់ណាគាត់ធ្វើអត់ទាន់ផងអញ្ចឹងក៏មានដីដែលទុកចោលច្រើនដែរអញ្ចឹងខ្ញុំហើយការងារអញ្ចឹងក៏ត្រឡប់មកផ្ទះវិញហ្នឹងនេះអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនជម្រាបលាចាំជួបគ្នាថ្ងៃស្អែកទៀតអរគុណច្រើន។